តែខោតែមើលគឺថាទេទៅខាងការគឺយើងមានម៉ូទ័រទេម៉ូទ័រយើងទៅមុំទៅទួរទៅខាងទៅបាយមុំហ្នឹងទៅទៅបាទទឹកឡើងណាមកអាម្លេះនេះឯងទៅមុំទៅមុំទៅមកយើអូខេទៅទៅអមបាយបាយកាប់ដែរលើទីក្នុងនេះមានទេ